ឥឡូវយើងទៅសិក្សាពាក្យមួយមួយដែលអត្ថកថាអត្ថកថានៃសតបដ្ឋានសូត្រលោកនិយាយបន្តិចទេបើអត្ថកថានៃសាមញ្ញផលសូត្រនិយាយច្រើនពីសម្បជញ្ញៈហ្នឹងខ្ញុំមិនដកមកទេគ្រាន់តែជម្រាបថាបើចង់ទៅសិក្សាបន្ថែមនៅក្នុងអត្ថកថាសាមញ្ញផលសូត្រតែអត្ថកថារបស់សតបដ្ឋានសូត្រនេះនិយាយខ្លះតែខ្ញុំដកខ្លះដកពីសាមញ្ញផលសូត្រខ្លះដកមកល្មមមកយើងយល់ព្រះមានព្រះភ័ក្រលុះទ្រង់ចែកនៅកាយានុបស្សនាដោយអរិយបទ4យ៉ាងនេះហើយឥឡូវនេះព្រះអង្គនឹងទ្រង់ចែកដោយសម្បជញ្ញៈ4តើបត្រាស់ថាបុណ្យចៈបរាំងណាបុណ្យចៈបរាំងពាក្យខាងមុខនោះមានទៀតបណ្ដាពាក្យទាំងនោះអភិកន្តេបដិកន្តេទាំងនោះយ៉ាងនេះគឺការដើរទៅព្រះអង្គត្រាស់ហៅថាអភិកន្តេអូខ្វះស្អីហើយអានថាអេទៀតណាអានឹងអានតែខ្លួនឯងចាំមកហ្នឹងហើយអញ្ចឹងបានធីមវើកហ្នឹងសំខាន់អញ្ចឹងយើងចេះពាក្យខ្លះខ្លះអភិកន្តេឈានទៅមុខបដិកន្តេឈានថយដើរត្រឡប់ដើរត្រឡប់ហ្នឹងគឺថយថយចង់សម្ដៅពីការថយឬក៏ក្នុងន័យថាដើរទៅដើរមកក៏បានដែរចុះសូមអត់ទោទានស្គីតាអភិកម្មនៅកន្លែងឋានការដើរទៅមុខហើយដើរថយក្រោយហ្នឹងអានឹងព្រះអង្គមានប្រពុតដូចការថាក្នុងអរិយបទទាំង4ហើយចុះដល់ពេលយើងអង្គុយខ្មិចអានឹងទៅមុខទៅក្រោយមិនទៅបន្តិចទៀតបយលហ្នឹងណាទាំងពីរយ៉ាងនោះរមែងប្រព្រឹត្តទៅក្នុងអរិយបទទាំង4ខ្ញុំបយលមុនបន្តិចក្នុងក្រោយមានបើខ្ញុំបយលបន្តិចសួរអញ្ចឹងហើយណាអឺបើនិយាយពីឈរពេលយើងរៀងអោនទៅមុខអាហ្នឹងក៏ហៅថាអភិកន្តេពេលយើងត្រេតមកក្រោយឬក៏ងើបមកវិញហៅថាបដិកន្តេដែរអញ្ចឹងហ្នឹងដល់អង្គុយយើងទ្រពទៅមុខដូចយើងអោនថ្វាយអង្គមព្រះហីហ្នឹងអាអោនទៅមុខហ្នឹងហៅថាអភិកន្តេដល់យើងងើបឡើងវិញឬក៏ផ្អែកមកខាងក្រោយហៅថាបដិកន្តេយើងដេកអញ្ចឹងនេះយើងដេកអង្គុយរៀងទៅមុខហៅថាអភិកន្តេលាត្រង់មកវិញហៅថាអើមិញអភិកន្តេនេះបដិកន្តេដូចគ្នាអញ្ចឹងបានគ្រប់អាយ៉ាបទទាំង4ហ្នឹងពាក្យថាអភិកន្តេនិងបដិកន្តេនឹងប្រទៅក្នុងអាយ៉ាបទទាំង4ណាដេកដើរឈរអង្គុយហ្នឹងអញ្ចឹងយើងមើលនេះក្នុងការដើរទៅមុខការយកកាយទៅខាងមុខទៅយើងរៀងមិនយកទៅមុខបន្តិចឬក៏ឆ្ងោកទៅមុខបន្តិចតែអញ្ចឹងក៏បានដែរឈ្មោះថាឈានទៅមុខការបែរត្រឡប់ឈ្មោះថាថយត្រឡប់ឈ្មោះថាបដិកន្តេនឹងក្នុងការដើរហ្នឹងហើយមួយទៀតក្នុងការឈរវិញសំបីក្នុងការឈរអ្នកឈរនោះឯងកាលអោនកាយទៅខាងមុខខ្ញុំយល់មិញហ្នឹងក៏ឈ្មោះថាឈានទៅដែរក៏ឈ្មោះថាអភិកន្តេនឹងដែរកាលបែរខ្លួនមកខាងក្រោយឬក៏យើងរៀងងើបមកវិញឈ្មោះថាថយត្រឡប់ឈ្មោះថាបដិកន្តេហ្នឹងសំបីការអង្គុយអ្នកអង្គុយនោះឯងការត្រេតខ្លួនឬក៏ឆ្ងោកទៅមុខដូចនិយាយមិញហ្នឹងណាទៅខាងមុខចំពោះមុខអាសនៈដូចយើងដាក់អាសនៈអញ្ចឹងហើយយើងក្រាបទៅហ្នឹងហើយថ្វាយអង្គមហ្នឹងឈ្មោះថាឈានទៅឈ្មោះថាអភិកន្តេដែរដល់ការងើបមកវិញឬក៏ផ្អែកមកខាងក្រោយហៅថាបដិកន្តេហ្នឹងថាត្រឡប់ថយត្រឡប់វិញហ្នឹងណាយល់ទេសំបីក្នុងការដេកក៏មាននេះដូច
្នាហ្នឹងហើយដូចយើងដេកមិនមែនត្រង់រហូតទេមែនទេហ្នឹងហើយជួនកាលដេកផ្កាប់ក៏មានដេកអង្គញ់ក៏មានហ្នឹងហើយហើយលាតត្រង់មកវិញហៅថាត្រឡប់ហើយខ្ញុំដាក់ក្នុងវងកញ្ចក់នេះមានសេចក្តីពឹសស្ដារនៅក្នុងអត្តកថាសាមញ្ញផលសោតខ្ញុំគិតថាមកវែកញ៉ៃច្រើនពេកដល់វល់ខ្ញុំដកតលមមហ្នឹងហើយមមមហ្នឹងហើយបាទបទថាសម្បជាណការីហោតេសេចក្តីថាជាអ្នកប្រកបកិច្ចគ្រប់យ៉ាងដោយសម្បជាញ្ញៈឃើញណាគ្រប់យ៉ាងអត់មានលើកលែងទេឃើញទេដោយសេចក្តីដឹងខ្លួនជាប្រកដីឬជាអ្នកធ្វើនៅសេចក្តីដឹងខ្លួននោះឯងជាប្រកដីព្រោះថាលោកធ្វើសេចក្តីដឹងខ្លួនក្នុងការឈានទៅខាងមុខជាដើមមិនថាក្នុងអរិយបត្តិណាណាក៏មិនវាចាក់សម្បជាញ្ញៈដែរឃើញទេហ្នឹងហើយគ្រប់អរិយបត្តិទាំង4ហ្នឹងហើយហ្នឹងសម្បជាញ្ញៈហ្នឹងបាទពីព្រោះអីពីព្រោះយើងមានអរិយបត្តិយើងមានសកម្មភាពហ្នឹងអញ្ចឹងសកម្មភាពទាំងអស់ហ្នឹងសុទ្ធតែគួរដឹងទាំងអស់ណាដើម្បីចម្រើនសតិហ្នឹងប្រាជ្ញាបាទហើយកាលណាចិត្តដែលត្រូវតោងដោយសតិមកនៅក្នុងអរិយបត្តិរបស់យើងជារឿយរឿយចិត្តហ្នឹងអត់រវើរវាច្រើនមិនមួម៉ៅច្រើនមិន stress ច្រើនហ្នឹងហើយហើយមនុស្ស stress ច្រើនមកពីអីមកពីចិត្តហោះហើរចិត្តហ្នឹងគោគៀចមែនទេចិត្តនឹងគោគៀចគាត់ចូលខ្សែកាវាអត់នៅនេះវានៅនោះហ្នឹងណានៅណានោះច្រើនទេឆ្ងាយទេឆ្ងាយអញ្ចឹងតលដាក់ខ្សែគឺសម្បជញ្ញៈហ្នឹងឯងចងវាជាមួយអីចងជាមួយអរិយបទហ្នឹងចងជាមួយកាយហ្នឹងឲ្យវានៅនេះនៅនេះចុះសំទោសទានសម្បជញ្ញៈតែអញ្ចឹងដោយអត់មានយុគលៈពិន្ទុអញ្ចឹងត្រូវទេឬក៏អឺបានសេអញ្ចឹងបានអត់អីព្រោះពាក្យបល័យបាទហ្នឹងហើយអញ្ចឹងយើងមើលបទផ្សេងផ្សេងទៀតចាំបញ្យលសរុបបទថាសំសំមិញចិត្តេចិត្តេអឺមើលពាក្យបល័យដូចមិញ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 បាត់ពាក្យមួយសំមិញចិត្តេបសារិតេបានដល់ការបត់ដៃបត់ជើងនិងលាដៃជើងចេញអញ្ចឹងគ្រាន់តែលាដៃលាជើងលាក៏ដឹងបត់ក៏ដឹងណាជើងក៏អញ្ចឹងដែរលើកដាក់ដឹងអញ្ចឹងវាមិនសូវចពុបទេណាតើវាមិនដឹងបានតែជាដល់ចពុបបែកមេជើងអោះមែនទេបត់ថាអសិទេសេចក្តីថាក្នុងការឆាន់បណ្ឌបាទខាងលើមិញហ្នឹងកាន់យកពាក្យមួយមួយយកមករាប់អញ្ចឹងគ្រាន់តែឆាន់អញ្ចឹងបើលោកថាឆាន់ចុះប្រសក់ហូបពិសាញ៉ាំអីហ្នឹងហ្នឹងហើយហើយពិសានៅណាថាពិសាអស់ថ្ងៃហ្នឹងប៉ិនរាល់ថ្ងៃវាអត់កើតសតិមែនទេដល់ច្រើនគិតទៅថាឆ្ងាញ់ឆ្ងាញ់ហើយមើលវងបាយមួយមួយបើចេះស្ងាត់មែនទេបើបំបានមាត់ទេវាអត់សុបាយមែនទេហូបជុំគ្នាហូបស្ងាត់ស្ងាត់មកហូបជុំគ្នាទៅអីអាហ្នឹងអាកិលេសរបស់យើងវាចឹងតា